បាទលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីសមាគមចិញ្ចឹមសត្វនៅកម្ពុជានៅតែមានក្តីព្រួយបារម្ភអំពីអាជីវកម្មចិញ្ចឹមសត្វជាពិសេសគឺអាជីវកម្មចិញ្ចឹមសត្វជ្រូកដោយសារតែមានករណីផ្ទុះឡើងនៅជំងឺពេះជ្រូកអាហ្វ្រិកឬ African Swine Fever ដែលពុំទាន់មានវ៉ាក់សាំងការពារឬក៏ថ្នាំព្យាបាលជំងឺនេះបាននៅឡើយនោះម្ចាស់អាជីវកម្មចិញ្ចឹមជ្រូកថាករណីនេះធ្វើឲ្យពួកគាត់កំពុងតែព្រួយបារម្ភចំពោះការប្រឈមទៅនឹងហានិភ័យខ្ពស់ដូចជាការខាតបងកម្លាំងពលកម្មនិងប្រកាសជាច្រើនទៀតផងបាទលោកសេចក្តីបណ្ឌិតរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ប្រធានសមាគមចិញ្ចឹមសត្វកម្ពុជាលោកស្រុនពៅដែលមានជំនាញជាច្រើនឆ្នាំលើមុខរបរចិញ្ចឹមសត្វនិងធ្វើជំនួយលើផលិតកម្មជ្រូកបានបានដឹងថារហូតមកទល់នឹងពេលនេះជំងឺពេះជ្រូកអាហ្វ្រិកដែលផ្ទុះឡើងនៅក្នុងស្រុកអូយ៉ាដាវខេត្តរតនគិរីដំបូងគេនៅកម្ពុជានោះมันទាន់មានការរីករាលដាលទៅខេត្តផ្សេងទៀតក៏ដោយក៏ប៉ុន្តែបញ្ហានេះនៅតែជាការប្រឈមខ្ពស់និងមានឧបសគ្គជាច្រើននៅក្នុងអាជីវកម្មនេះទេអានេះវាប្រមៃកាលណាទូនេះមនុស្សគេអររត់ណាស់គ្រីនេះយើងអាចយើងអាចឃើញផ្ទុះផ្ទុះអីព្រោះយើងគិតថាសង្គ្រាមប្រទេសវៀតណាមហ៎ចូលតែមកខេត្តទីខេត្ត3ខេត្តឡើងឯងចង់មកវិញក្នុងហ្នឹងបាទអញ្ចឹងទុកខ្មែរយើងគេទូទៅហ្នឹងអញ្ចឹងសពថ្ងៃនេះគឺថាចិត្តទុកស្កាត់ចិត្តការពារទៅនឹងហើយចិត្តប្រុងប្រយ័ត្នទាំងអស់គ្នាទៅអឺដល់ថ្ងៃណាពេលណាខែណាវានឹងខ្ទុះទៀតយើងដាក់សំខាន់បានណាឥឡូវនេះអត់តាមសំខាន់បានទេព្រោះជំងឺនេះវាមិនតមានដាក់សាំងហើយក៏មិនតមានខំព្យាបាលមិនអញ្ចឹងតែឈឺវាមានការមានសំខាន់លំបាកតែពេលដែលខ្ទុះហើយគឺចប់ហ្នឹងហើយបន្តែនៅតែខំគាត់អាខែតែចេញមិនឲ្យដឹកជូនចិញ្ចឹមសាច់ហ្នឹងអញ្ចឹងណាលោកស្រុនពៅអត់ដឹងទៀតថាក្រៅពីការខាត់បងផ្សេងផ្សេងនៅក្នុងអាជីវកម្មនោះគឺវាមានផលប៉ះពាល់ដល់ដំណើរការផលិតកម្មសាច់ជ្រូកដើម្បីផ្គត់ផ្គង់តាមតម្រូវការនៅលើទីផ្សារនៅក្នុងស្រុកដែលមានបញ្ហាជួបផលលំបាកស្រាប់តែហើយតាំងពីពេលមុនមកនោះវាមានបញ្ហាហើយសពថ្ងៃយើងគិតច្រើនថាវាកំពុងតែខ្វះដល់ឥឡូវមកទូទៀតវាមិនត្រឹមខ្វះទេវារហូតដល់អត់ប្រយអាមិនជួថាខ្វះមិនខ្វះទេសពថ្ងៃនេះវាខ្វះទៅហើយបាទសពថ្ងៃនេះខ្វះណាស់ហើយគិតនាំចូលមួយថ្ងៃដល់1000ជាងក្បាលបានគ្រប់ទូចូលរងំផ្ទុះទៀតណាគ្រប់ខែទៀតអានឹងចោលហ្នឹងហើយទីចោលបែរជានឹងទៅសាច់ជ្រូកណាមហូបទេការពីពេលថ្មីថ្មីនេះប្រទេសចិនបានដាក់បំរាមភ្លាមភ្លាមមិនឲ្យនាំចូលសាច់ជ្រូកនិងចំណីអាហារទាំងឡាយណាដែលផលិតចេញពីសាច់ជ្រូកពីកម្ពុជាចូលទៅក្នុងប្រទេសចិនដោយសារតែប្រទេសចិនក៏មានការរីករាលដាលនៃជំងឺពេះជ្រូកអាហ្វ្រិកនេះដែរនិងជាយុទ្ធនាការប្រឆាំងរបស់ប្រទេសនេះទៅនឹងការរីករាលដាលនៃជំងឺពេះជ្រូកទោះបីជាយ៉ាងណាក៏ដោយមន្ត្រីកម្ពុជាអះអាងថាកម្ពុជាមិនធ្លាប់បាននាំជ្រូកចូលទៅក្នុងប្រទេសចិននោះទេប្រធានសមាគមចិញ្ចឹមសត្វកម្ពុជាលោកស្រុនពៅបញ្ជាក់ថាកម្ពុជាពុំដែលមានប្រវត្តិនាំជ្រូកចេញទៅក្រៅប្រទេសជាពិសេសទៅប្រទេសចិននោះឡើយលោកបន្តថាកុំថាឡើយនាំចេញទៅក្រៅប្រទេសសូម្បីតែការផ្គត់ផ្គង់លើទីផ្សារក្នុងស្រុកក៏ផ្គត់ផ្គង់មិនទាន់បានគ្រប់ផងលោកថាសពថ្ងៃកម្ពុជាខ្វះសាច់ជ្រូកប្រើប្រាស់ប្រមាណជាង10តោននៅក្នុងមួយថ្ងៃដែលធ្វើឲ្យក្រុមឈ្មួញនាំជ្រូកចូលពីក្រៅប្រទេសបន្ថែមក្នុងនោះមាននាំចូលពីប្រទេសវៀតណាមនិងប្រទេសថៃជាដើមបើទោះបីជាក្រសួងជំនាញពាក់ព័ន្ធបានដាក់បំរាមមិនឲ្យនាំជ្រូកចូលពីក្រៅប្រទេសបណ្ដោះអាសន្នក្នុងអំឡុងពេលមានផ្ទុះជំងឺឆ្លងយ៉ាងនេះក្តីចំណែកអុកញ៉ាមុងរធីដែលមានមុខរបរចិញ្ចឹមជ្រូកនិងជាសមាជិកប្រតិភិរបស់គណៈបកកណ្ដាលអំណាចក៏បានឲ្យដឹងប្រហាក់ប្រហែលនឹងលោកស្រុនពៅដែរលោកថាលោកមិនបានដឹងឲ្យប្រកាសពីតម្រូវការសាច់ជ្រូកនៅលើទីផ្សារសព្វថ្ងៃថាត្រូវការប៉ុន្មានគីឡូឬប៉ុន្មានក្បាលឲ្យច្បាស់លាស់នោះទេក៏ប៉ុន្តែលោកអាចបញ្ជាក់បានថាក្នុងមួយថ្ងៃកម្ពុជាបាននាំជ្រូកចូលពីក្រៅប្រទេសប្រមាណ 40% និងចំណីសត្វនាំចូលប្រមាណជាង 60% លោកបញ្ជាក់ទៀតថាកម្ពុជាមិនដែលមានសាច់ជ្រូកប្រើប្រាស់សល់រហូតនាំចេញទៅក្រៅប្រទេសនោះទេក៏ប៉ុន្តែការដែលប្រទេសចិនដាក់បំរាមមិនឲ្យនាំជ្រូកនិងចំណីអាហារដែលផលិតពីសាច់ជ្រូកពីកម្ពុជានោះគឺគ្រាន់តែជាការប្រុងប្រយ័ត្ននិងធ្វើតាមច្បាប់ប៉ុណ្ណោះតាំងពីខ្ញុំដឹងអំពីរឿងកសិកម្មមកខ្ញុំអត់ដែលបានដឹងថាកម្ពុជាអាចនាំជ្រូកចេញទៅបរទេសបានទេមានតែបរទេសនាំចូលមកកម្ពុជាព្រោះកម្ពុជានៅខ្វះខាតជ្រូកហើយធម្មតាគឺតែងតែហាមអញ្ចឹងដើម្បីសុវត្ថិភាពហៅថាការចិញ្ចឹមជ្រូករបស់ពលរដ្ឋគេទឹកតៃវ៉ាន់អញ្ចឹងថាហាមមិនឲ្យយក
ីកម្ពុជាសាច់ជ្រូកជ្រូកអញ្ចឹងការពុតគេហាមតាមផ្លូវច្បាប់គេត្រូវហាមអញ្ចឹងការពុតគេតាំងថាកម្ពុជាអត់មានលទ្ធភាពនាំជ្រូកអីទៅបរទេសទេមិនមានទេមន្ត្រីនាំពាក្យសាលាខេត្តរតនគិរីលោកញៀងសំអាតមានប្រសាសន៍ប្រាប់អាស៊ីសេរីថាជំងឺពេះជ្រូកអាហ្វ្រិកដែលផ្ទុះនៅឃុំសោមធំក្នុងស្រុកអូយ៉ាដាវខេត្តរតនគិរីតាំងពីពាក់កណ្ដាលខែមីនាមកនោះគឺមិនទាន់បានឆ្លងរីករាលដាលទៅតំបន់ផ្សេងទៀតនោះទេបើទោះបីជាមានការព្រួយបារម្ភពីកសិករចិញ្ចឹមជ្រូកយ៉ាងណាក្ដីគាត់ជាការព្រួយបារម្ភនៅឃុំផ្សេងៗទេប៉ុន្តែมันមានទេតាមការព្រមរបស់មន្ត្រីកសិកម្មដែលគេចុះទៅហ្នឹងហើយកន្លងទៅក៏មានព័ត៌មានដែរហើយមកសម្មិញពីជុំវេទិកាពីក្រសួងរវាងរដ្ឋបាលខេត្តជាមួយអង្គការសង្គមស៊ីវិលសមាគមនិងសហគមន៍នានានៅខាងខេត្តហ្នឹងលោកមេភូមិប៉ាពេនៅអូយ៉ាដាវក៏បានលើកអំពីកង្វល់របស់ប្រជាប្រដ្ឋហ្នឹងប៉ុន្តែកង្វល់ហ្នឹងគាត់នៅប្រជាប្រដ្ឋហ្នឹងកង្វល់ថាឃើញមន្ត្រីកសិកម្មចុះទៅគាត់មិនហ៊ានចូលរួមប្រជុំមួយនឹងមន្ត្រីអាហ្នឹងក៏ខ្លាចថាពូកសិកម្មចុះទៅនឹងធ្វើជំងឺសត្វហ្នឹងទៅប្រមូលយកទៅដល់នឹងបំផ្លាញចោលតាមពិតគេទៅទស្សនកិច្ចសិក្សារបស់ហ្នឹងផ្អើលដល់ពួកគាត់ដែរអញ្ចឹងមន្ត្រីនៃមន្ទីរកសិកម្មរុក្ខាប្រវាញ់និងនេសាទខេត្តសៀមរាបកាលពីខែទី6ខែឧសភាបានដឹកនាំមន្ត្រីការិយាល័យផលិតកម្មនិងបសុព្យាបាលចុះទៅពិនិត្យនិងអន្តរាគមន៍លើការធ្វើចរាចរណ៍សត្វគោជ្រូកមាន់ទាដោយមានកិច្ចសហការជាមួយនឹងអាជ្ញាធរពាក់ព័ន្ធភូមិឃុំដើម្បីការពារអាជីវកម្មសត្វឲ្យមានសុវត្ថិភាពនិងការពារទុកជាមុននៅជំងឺពេះជ្រូកអាហ្វ្រិកដោយពិនិត្យមើលលើគ្រប់យានយន្តជំនិះដែលដឹកជញ្ជូនសត្វនៅតាមបណ្ដោយផ្លូវជាតិលេខ6ដែលឆ្ពោះទៅកាន់តំបន់ក្នុងឃុំនិងស្រុកពាក់ព័ន្ធមួយចំនួនដែលចេញទៅតាមដងផ្លូវនោះខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរី